បាទសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ Channel Arian IT សាជាថ្មីម្ដងទៀតបាទការជួបគ្នាយូរហើយណាអូខេអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្កើតនៅវីដេអូថ្មីមួយដែលតាក់ទងជាមួយនឹងសំណួររបស់បងប្រុសម្នាក់គាត់បានសួរខ្ញុំថានេះនេះឥឡូវខ្ញុំសូមឆែកមើលនៅលើ comment សិនបាទគាត់បានសួរខ្ញុំថាឥឡូវខ្ញុំបង្ហាញតែម្ដងអូខេឥឡូវខ្ញុំសូមឆែកមើលទីសិនមកចុះការ comment ច្រើនពេកយ៉ាងទៅខ្ញុំរត់អត់ឃើញអូខេឥឡូវខ្ញុំសុំទៅមើលនៅលើវីដេអូតែម្ដងព្រោះមើលលើនៅអត់ឃើញច្រើនពេកបាទអ្នកទាំងអស់គ្នាឥឡូវខ្ញុំសុំទៅមើលលើវីដេអូតែម្ដងអញ្ចឹងខ្ញុំនឹងបោះស្រាយនៅចងល់របស់គាត់ចង់ស្រាយឲ្យបានរីកອດទុកចាំបានរីកອດទុកទៅនេះបាទបន្តិចហ្នឹងហើយបើខ្ញុំរីកອດ comment ដែលគាត់បានសួរមកខ្ញុំងាយស្រួលឆ្លើយប្រកបโอเคឥឡូវសូមមើលតិចមកចាំទេថ្ងៃនេះអត់សូវស្រួលខ្លួនដែរបាទនេះអូខេអូខេឥឡូវខ្ញុំបើក channel ខ្លួនឯងតែម្ដងមកអូខេតោះអូខេឥឡូវខ្ញុំសូមមើលមកខាងក្រោមនេះបាទសំណួររបស់បងប្រុសគាត់បានសួរខ្ញុំថាខ្ញុំចុច setting ឲ្យអត់មានឃើញ load channel ផងបងអូខេឥឡូវខ្ញុំនឹងបានសន្យាមកគិតថាខ្ញុំនឹងបង្កើតវីដេអូថ្មីដោយសារតែ YouTube update ណាអ្នកទាំងអស់គ្នាបាទអរគុណច្រើនណាបងប្រុសដែលបានសួរជាសំណួរនេះឥឡូវខ្ញុំនឹងបង្កើតវីដេអូថ្មីនេះសម្រាប់បង្ហាញបងតែម្ដងអញ្ចឹងត្រង់កន្លែងនេះអូខេឥឡូវពេលយើងបើក YouTube ថ្មីមកវាលូនអញ្ចឹងតែម្ដងនិយាយទៅរាល់ចងល់ហើយអ្នកទាំងអស់គ្នាឆ្ងល់អាចសួរខ្ញុំបានខ្ញុំដោះបានខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាតែម្ដងបាទអូខេពេលយើងឡុកចូលមកគឺឃើញអញ្ចឹងតែម្ដងនេះទាំងអស់គ្នាហ្នឹងហើយអញ្ចឹងនេះកន្លែង setting នេះអញ្ចឹងអ្នកទាំងអស់គឺចុច setting មកបាទវានឹង load channel នេះតែម្ដងបាទនេះវាមាន community វាមាន upload default upload default គឺយើងកំណត់ default ដើម្បី upload ណាអានេះ advanced setting មែនទេទាំងអស់គ្នាចង់កំណត់ជា license ឲ្យផ្សេងផ្សេងឬក៏ឲ្យផ្សេងផ្សេងទៅឲ្យកំណត់លើនឹងមកហើយយក channel នេះបាទបាទបងប្រុសមិញគាត់ថាគាត់ចុច setting ហើយអត់ឃើញ load channel បាទនេះនេះអញ្ចឹងចុចនឹងមកបន្តមកនេះបងប្រុសអាចចុចលើកន្លែង advanced setting នេះមកបងប្រុសឃើញកន្លែងនេះហើយនេះ set អានឹងហើយនេះនេះ set កន្លែងយើង set no for kid ណានេះនេះ do you want to set your channel as make for kid មានតែយើងចង់ set channel សម្រាប់ក្មេងឬមិនមែននេះអញ្ចឹងមកយើងយកកដាលគេមកណាឬចុច save បើតែនេះមិនយល់ទេចុច save ហើយបន្តមកទៀតអ្នកទាំងគ្នាអាច apply វីដេអូទាំងអស់ not for kid ក៏បានដែរហ្នឹងហើយដោយគ្រាន់តែយើង select លើវីដេអូនេះទាំងអស់ហ្នឹងណាហ្នឹងហើយហើយយើងយក edit បន្តមកយើងយក audience នេះឃើញទេអ្នកទាំងគ្នានឹងយក audience នេះមកបន្តមកវាឃើញនឹងយើងនេះនេះឃើញទេអ្នកទាំងគ្នានេះអញ្ចឹងអ្នកទាំងគ្នាអាចយកនេះ not for kid នេះឃើញទេតែអ្នកទាំងគ្នារួចយើង update វីដេអូនេះនេះជួយលើកន្លែង No, it's not made for kids. ចឹង update ផ្លាប់មកបន្តមកវាសួរថា are you sure? I understand that application of this exception the action sorry. តើមក update ផ្លាច់មកបើសិនក្នុងការនេះអ្នកទាំងអស់គ្នាចង់បញ្ជាក់ថាវីដេអូយើងបង្កើតនេះមិនសម្រាប់ក្មេងទេចឹងយើង update អ្នកទាំងអស់មក done everything done ហើយចឹងយើងរងចាំវាបន្តិចមកគឺ done ហើយយើងអូខេ30វីដេអូត្រូវបាន update បាទអ្នកទាំងអស់គ្នាចង់ update ទាំងអស់នេះត្រូវ select តទៀតមកដែលយើងដែលសារវីដេអូខ្ញុំមាន100ជាងអញ្ចឹងអ្នកទាំងអស់គ្នាអាច update ទាំងអស់មកណាហ្នឹងហើយហើយមានតែប៉ុណ្្នឹងទេអ្នកទាំងអស់គ្នាហើយការ update ថ្មីនេះគឺមានច្រើនតែម្ដងទី1គឺនិយាយទៅខ្ញុំបង្ហាញការ update ថ្មីទីចាស់អញ្ចឹង YouTube គឺគាត់បាន update ច្រើនណា update ច្រើនដើម្បីឲ្យយើងងាយស្រួលណាងាយស្រួលក្នុងការប្រើប្រាស់នៅ studio ហើយនិយាយទៅខ្ញុំមើលជាយុបិតានេះគឺវាងាយស្រួលក្នុងការប្រើប្រាស់មែនបាទជួយជាង classic ហើយបើយើងចង់ទៅ classic ក៏បានដែរបងប្អូននេះយើងចុច custom នេះមកបាទអញ្ចឹងវានឹងលោតទៅ classic ឲ្យយើងហើយណាអ្នកបងប្អូនបើអ្នកបងប្អូនមានចង្អល់អីអាចសួរបានទាំងការ modify ទាំងការ apply អីអាចសួរបានហើយអ្វីខ្ញុំចេះខ្ញុំនឹងឆ្លើយអញ្ចឹងយើងឃើញនៅលើនឹងហ្នឹងឯងនេះនឹងអ្នកបងប្អូនឃើញទេយើងអាចដាក់វីដេអូដល់ពេលលេងមកក៏បានអាមុនបងយើងហ្នឹងហ្នឹងហើយវីដេអូលេងមុនបងដាក់មកក៏បានទៅពេលគេបើក channel យើងថ្មីមកឃើញណាអ្នកអរគ្នាហ្នឹងនេះចឹងអ្នកអរគ្នាអាចចុច for new វីដេអូនេះមកឃើញនេះអរេខ្ញុំដាក់ហ្នឹងណាហ្នឹងហើយអូខេមានតែប៉ុណ្្នឹងទេណាហ្នឹងហើយហើយការ update ថ្មីរបស់វាគឺមានតែប៉ុណ្្នឹងមិនមែនច្រើនទេ
បើសិននៅទាំងអស់គ្នាមានចង្អល់ឡៃណាអ្នកទាំងអស់គ្នាអាចសួរខ្ញុំបានអ្វីដែលខ្ញុំចេះខ្ញុំនឹងឆ្លើយតែបើខ្ញុំអត់ចេះខ្ញុំនឹងឆ្លើយមិនដែរអញ្ចឹងណាអូខេអរគុណច្រើនជួបជាមួយនឹងខ្ញុំបានទៅវីដេអូក្រោយបាយបាយ